ថ្ងៃទី12ខែកញ្ញាហេតុផល7យ៉ាងដែលយើងមិនត្រូវព្រួយបារម្ភផ្នែកទី2ចុះនៅក្នុងពួកអ្នករាល់គ្នាតើមានអ្នកឯណាដែលអាចនឹងបន្ថែមកំពស់ខ្លួនមួយហាត់ដោយសារសេចក្តីខ្វល់ខ្វាយបានឬទេហើយពីដំណើរសម្លៀកបំពាក់តើអ្នករាល់គ្នាខំខ្វល់ខ្វាយធ្វើអ្វីចូលរំពឹងគិតតែពីផ្កាឈូកនៅក្នុងបឹងដែលវានោះជាយ៉ាងដូចម្តេចគឺវាមិននឿយហត់នឹងធ្វើការឬសាររវៃទេតែខ្ញុំប្រាប់អ្នករាល់គ្នាថាសូម្បីតែលួងសាឡូមោនក្នុងគ្រាដែលមានគ្រប់ទាំងសេចក្តីរុងរឿងរបស់ទ្រង់នោះទ្រង់មិនបានតែងអង្គដូចជាផ្កាមួយទងនោះផងរីឯតនជាតិដែលដុះនៅវាលក្នុងថ្ងៃនេះហើយថ្ងៃស្អែកត្រូវគេដុតនៅជើងក្រានបើព្រះទ្រង់តបតៃស្មៅយ៉ាងដូច្នោះនោះឲ្យមនុស្សមានជំនឿតិចអើយតើទ្រង់មិនតបតៃឲ្យអ្នករាល់គ្នាលើសជាងទៅទៀតទេឬអីព្រះគម្ពីរម៉ាថាយចំពុក6ខ27ដល់ខ30យ៉ាងហោចណាស់បទគម្ពីរម៉ាថាយចំពុក6ខ25ដល់ខ34មានព្រះបន្ទូលសន្យា7យ៉ាងដែលព្រះយេស៊ូវបានរៀបចំមកសម្រាប់ជួយយើងតយុទ្ធខាងវិញ្ញាណឲ្យបានល្អហើយរួចផុតពីការថប់បារម្ភម្សិលមិញយើងឃើញព្រះបន្ទូលសន្យាទី1និងទី2ថ្ងៃនេះយើងនឹងមើលព្រះបន្ទូលសន្យាទី3និងទី4ដូចតទៅព្រះបន្ទូលសន្យាទី3ចូលនៅក្នុងពួកអ្នករាល់គ្នាតើមានអ្នកឯណាដែលអាចនឹងបន្ថែមកំពស់ខ្លួនមួយហាត់ដោយសារសេចក្តីខ្វល់ខ្វាយបានឬទេនេះជាព្រះបន្ទូលសន្យាមួយបែបគឺព្រះបន្ទូលសន្យាដ៏សាមញ្ញអំពីការពិតដែលអ្នកអាចដឹងបានតាមបទពិសោធន៍ផ្ទាល់ខ្លួនគឺដឹងថាការថប់បារម្ភនឹងមិនមានប្រយោជន៍អ្វីសម្រាប់អ្នកទេនេះជាព្រះបន្ទូលសន្យាដែលយើងមិនអាចប្រកែកបានតែជួនកាលយើងគ្រាន់តែត្រូវមានភាពតឹងរឹងចំពោះខ្លួនឯងហើយនិយាយប្រាប់ខ្លួនឯងថាអោវិញ្ញាណខ្ញុំអើយការថប់បារម្ភនេះគ្មានប្រយោជន៍អ្វីទាល់តែសោះវាមិនដែលសន្យាថានឹងផ្ដល់អ្វីឲ្យឯងទេឯងគ្មានប្រយោជន៍អ្វីក្រៅពីរំខានខ្លួនឯងនិងមនុស្សជាច្រើនពេញមួយថ្ងៃចូលជំរុះវាចោលទៅចូលថ្វាយវាដាច់ដល់ព្រះហើយបន្តធ្វើការងាររបស់ឯងទៀតចុះការថប់បារម្ភមិនអាចធ្វើអ្វីកើតទេនេះជាព្រះបន្ទូលសន្យាចូលយើងជឿហើយអនុវត្តតាមចុះព្រះបន្ទូលសន្យាទី4ហើយពីដំណើរសំលៀកបំពាក់តើអ្នករាល់គ្នាខំខ្វល់ខ្វាយធ្វើអ្វីចូលរំពឹងគិតតែពីផ្កាឈប់នៅក្នុងបឹងដែលវាដុះជាយ៉ាងដូចម្តេចគឺវាមិននឿយហត់នឹងធ្វើការឬស្រាវរវីទេតែខ្ញុំប្រាប់អ្នករាល់គ្នាថាសូម្បីតែលួងសាឡូមោនក្នុងគ្រាដែលមានគ្រប់ទាំងសេចក្តីរុងរឿងរបស់ទ្រង់នោះទ្រង់មិនបានតែងអង្គដូចជាផ្កាមួយនោះផងរីឯតនជាតិដែលដុះនៅវាលក្នុងថ្ងៃនេះហើយថ្ងៃស្អែកត្រូវគេដុតនៅជើងក្រានបើព្រះទ្រង់តបតែងស្មៅយ៉ាងដូច្នោះនោះឲ្យមនុស្សមានជំនឿតិចអើយតើទ្រង់មិនតបតែងឲ្យអ្នករាល់គ្នាលើសជាងទៅទៀតទេឬអីបើធៀបជាមួយផ្កានៅទីវាលសម្រាប់ព្រះអង្គអ្នកសំខាន់ជាងពួកវាព្រោះអ្នកនឹងរស់នៅជារៀងរហូតហើយអ្នកអាចនាំមកនូវការសរសើរដំកើងដល់អស់កលក្នុងនាមជាកូនស្គុនភីរបស់ព្រះអង្គទោះជាយ៉ាងណាក៏ដោយព្រះទ្រង់មានធម៌ពលនៃភាពប៉ិនប្រសប់និងការយកប្រតិទុកដាក់ដល់ហោហៀចំពោះផ្កាដែលអាចរីកបានតែប៉ុន្មានថ្ងៃហើយក៏ក្រៀមស្វិតដូចនេះព្រះអង្គពិតជាអាចប្រើធម៌ពលនិងការយកប្រតិទុកដាក់ដល់ដែលនេះដើម្បីថែរក្សាកូនព្រះអង្គដែលនឹងរស់នៅអស់កលជានិច្ចយើងត្រូវសួរខ្លួនឯងថាតើយើងជឿព្រះបន្ទូលសន្យានេះហើយជំរុញចោលការថប់បារម្ភដែរឬទេ